សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងមកទស្សនានៅប្រាសាទបន្ទាយឆ្មានៅក្នុងស្រុកថ្មពួកខេត្តបន្ទាយមានជ័យរបស់យើងបាទហើយយើងមកទស្សនាទាំងអស់គ្នានេះគឺជាប្រាសាទដែលកន្លែងតំណែងនោះស្អាតឡើងមែនទែនយើងទៅជួបឃើញហើយប្រុសស្អាតមកដឹងចាំជួបណាទេបានជួបជាមួយនឹងប្រុសស្អាតពីររូបចង់ទៅសុភាបន្តិច អឺជម្រាបសួរបងប្រុសបងប្រុសមកទីនេះមានគោលបំណងអ្វីខ្លះដែលមកទស្សនាប្រាសាទបន្ទាយឆ្មារបស់យើងនេះ? គោលបំណងដើម្បីមកមើលរូបចម្លាក់ហើយក៏មកសិក្សាពីអរិយធម៌ខ្មែរដើម្បីឲ្យដូនតានិងកូនចៅខ្មែរជំនាន់ក្រោយបានយល់បានស្គាល់ប្រាសាទនឹងកាន់តែខ្លាំងតាមរយៈថ្ងៃអនាគតដើម្បីឲ្យក្មេងៗបានរៀនសូត្របន្តពីខ្ញុំបាទ។ អូចុះគោលបំណងដ៏ធំមួយទៀតគោលបំណងអ្វីដែលមកទីនេះមិនថាដូចជាមិនមែនត្រូវត្រឹមមកសិក្សាទេ? គោលបំណងធំទី2គឺគោលបំណងធំរបស់ខ្ញុំគឺមើលស្រីស្អាតតាមប្រាសាទ។ ចំពោះថ្ងៃនេះគឺមានណាគេមកទេបើថ្ងៃគេរៀនគេសូត្រ។